ស្នេហាគួរជាប់ក្នុងចិត្តដណ្ដាតស្និទ្ធអូននឹងខ្លួនបងលោកជួយក្រុមណាសេះមិនលោកអភិបាលក្រុមព្រមលក់រេស្តូរ៉ង់ដងស៊ីឲ្យខ្ញុំទេនិយាយអូនដៃស្រេចមកកណាសេះសម្ដេចសហជីវិនលោកមិនអនុញ្ញាតទេត្រូវតែរត់កាន់កាប់សុំប្រទានទោសខ្ញុំនៅចាំគេម្នាក់ខ្ញុំតន់ទៅទៀតនេះគេអ្នកមានសិលផាខ្ញុំឮថាប្តីវាមកចាប់បងចន្ទតាវងប៉ូលីសចាប់បាត់ពីលងីមិញទៅហើយណាសេះទុំគុំពិបាកចិត្តណាស់លោកមកតែងតាំងកាស៊ីណូនៅក្នុងក្រុងទូប្រែបង្គំរីរដ្ឋាភិបាលកិនទុំគុំឡើងស្ពីតហ្មងpas trop tôt. Il m'est soumis.Je ne vous dérange pas. Bonjour, madame. Bonjour. មើលវាទៅ
Look sao buồn cái hào hỏi rom tới ខ្ញុំមានធរៈសំតើបន្តទឹកមកផ្លែអ្នកមានសំច្បាប់ក្បត់ជើងមកគៀបយ៉ាងនឹងទៀតយើងទាំងពីរនាក់អស់និស័យគ្នាស្គមចិនដាថាស្រស់ប្រស្នូសប្តាហ៍នេះអូនមានក្តីសុខាព្រោះជីវាពុំងាយកុំបែកគ្នាអូណាឡាតបាញាតិយីទាំងដៃមនទាំងសាយវាលវាំងភពផែនានក្រុងភិរីប្រំប្រៃ
chồng rư xây rùa chiệt nai thăm mây thăm chất champagne ជូនពរទៅបងខ្លួននោះដែរញ៉ាំនំដើម្បីធ្វើឲ្យទៅមីលីសណៃមានគ្លីយ៉ាងច្រើនណាស់ត្រូវទៅគូសំនឹងគេI'm gonna make you mine.
con chú bái. No, cả nó. No. Thế nào? Nó phồng hóm nó. Bái nhá. Trong cái chút mà mà tao ngạc nhiên chụp thơ về phát hiện tao mà ตายดีกำบงตาย